ឥឡូវនេះចូលដល់ OL ម្ដងចូលដល់ក្រុមហ៊ុន OL ណាខ្ញុំ4 5ថ្ងៃហើយខ្ញុំវាយ OL ដកដៃឯងហេតុអីបានខ្ញុំវាយដល់ OL Football Group ហើយមិនវាយក្រុមហ៊ុនដតីទៀតខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំខ្លួនមួយខ្ញុំធ្វើអីខ្ញុំធ្វើមួយមួយច្បាស់លាស់របស់ខ្ញុំធ្វើមួយនឹងបានចប់ហើយបានខ្ញុំទៅឈានមួយទៀតពីព្រោះការស៊ើបអង្កេតស្រាវជ្រាវអំពីបទល្មើសមួយមួយវាមិនស្រួលទេអញ្ចឹងចំពោះមុខគឺខ្ញុំបានស្រាវជ្រាវរកឃើញថា OL Football Group គឺជាក្រុមហ៊ុនភ្នាល់ល្បែងស៊ីសងតាមអនឡាញខុសច្បាប់អញ្ចឹងខ្ញុំត្រូវតែធ្វើការផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នជៀសវាងការខាតបង់ដោយអំពើទុច្ចរិតណាមួយណាដោយអំពើទុច្ចរិតណាមួយពីព្រោះយើងជួបរឿងច្រើនហើយអាពាក្យវិនិយោគនេះគឺពលរដ្ឋខ្មែរទឹកភ្នែកច្រើនគ្នាណាអ្នកខ្ញុំនិយាយឲ្យចំហ្មងណាសំបីតែករណីក្រុមហ៊ុន GHS ក៏ប្រជាជនទឹកភ្នែកមិនតិចដែរអានឹងមានច្បាប់ផងអានឹងមានសិទ្ធិរបស់អ្នកក្រាក់ក្រាក់ផងតែទីបំផុតប្រជាជននៅតែទឹកភ្នែកអានឹងលទ្ធផលវិនិយោគមានច្បាប់ផងចុះតម្រាំ OL Football Group អត់ច្បាប់អនាគតទៅពលរដ្ឋទឹកភ្នែកវាមិនអញ្ចឹងគោលដៅខ្ញុំអត់មានទៅចំណែនស្អីពួកអ្នករស់ស៊ីខុសច្បាប់អត់នោះទេទី1ចង់ការពារផលប្រយោជន៍ប្រជាជនទី2ចង់ឲ្យ OL group ហ្នឹង OL football group ហ្នឹងបើគាត់ចង់រស់ស៊ីស្រុកខ្មែរគាត់ត្រូវដាក់ពាក្យសុំវិនិយោគនៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាណាអានេះបើគាត់ចង់រស់ស៊ីស្របច្បាប់នៅស្រុកខ្មែរក្នុងនាមជាក្រុមហ៊ុនវិនិយោគគាត់ត្រូវដាក់ពាក្យសុំទៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ទី2គាត់ត្រូវសុំចុះបញ្ជីក្រុមហ៊ុននៅក្រសួងពាណិជ្ជកម្មគាត់ត្រូវមានប័ណ្ណបតង់ដើម្បីបង់ពន្ធឲ្យរដ្ឋគាត់ត្រូវសុំអញ្ញាតប័ណ្ណពីរាជរដ្ឋាភិបាល2គណៈកម្មាធិការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាណាដើម្បីគេគ្រប់គ្រងដើម្បីគេប្រមូលពន្ធណាឥឡូវនេះយើងចេះតែថាលេងចំណេញលេងចំណេញតើបងប្អូនដឹងទេមកដល់ម៉ោងនេះណូណាជាប្រធានក្រុមហ៊ុន OL Football Group ស្គាល់ទេអត់ស្គាល់ទីស្នាក់ការគេនៅណាអត់ស្គាល់តើក្រុមហ៊ុន OL Football Group ហ្នឹងមានដាក់ប្រាក់តម្កល់តាមការកំណត់ឬតាមការណែនាំរបស់គណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាទេក្រុមហ៊ុន OL Football Groupបង់ពន្ធឲ្យរត់ទេអត់តម្កល់លុយក៏អត់ចុះបើបង់ពន្ធក៏អត់ណាបង់ពន្ធឲ្យរត់ក៏អត់លុយតម្កល់ក៏អត់ចុះបើមានហានិភ័យកើតឡើងប្រជាជននេះទៅយកលុយវិញពីណាឥឡូវហ្នឹងតាមរយៈគេឲ្យចំណេញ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 ដំបងហ្នឹងអាតិចតិចហ្នឹងចំណេញហើយវិធីអស់ទាញគេអញ្ចឹងគេមិនមែនចូលមកបោកភ្លាមទេបងប្អូនត្រូវចាំថាក្រុមហ៊ុនដែលគេរស់ស៊ីស្របច្បាប់គេត្រូវសុំច្បាប់គេត្រូវសុំចុះបញ្ជីគេត្រូវធ្វើសុំមានឲ្យមានបតង់ឲ្យមានអីត្រឹមត្រូវអានេះអត់មានអីទាំងអស់គឺនាំគ្នាបង្កើត network ជាបណ្ដាញតាមអនឡាញណា
ហើយភ្នាល់បានសត់សាតតែខ្លែងមកពាកវិនិយោគបាទវិនិយោគឥឡូវឃើញខ្ញុំវាយខ្ញុំចាប់បានផងណាពេលធម្មតាក្រុមហ៊ុនដែលគេរកស៊ីស្រោចច្បាប់គ្រាន់តែយើងផ្សាយព័ត៌មានប៉ះភ្លាមគេប្រតិកម្មភ្លាមគេឲ្យមេធាវីចេញបកស្រាយបំភ្លឺ1 2 3 4អញ្ចេះតែនេះអត់ចេញទេនេះជាចំណុចដែលខ្ញុំចាប់បានហើយឯកសារដូចចាប់សរុនបោះមកអញ្ចឹងសិតឯកសារខ្លាំងខ្លាយទាំងអស់បាទសិតឯកសារខ្លាំងខ្លាយទាំងអស់យើងស្ដាប់ឲ្យតន់ណាខ្ញុំអត់មានស្អប់ក្រុមហ៊ុនហ្នឹងទេអ្នក OL ទាំងអស់ស្ដាប់ឲ្យតន់ខ្ញុំគ្រាន់តែបានប្រាប់ថាក្រុមហ៊ុន OL Football Group គឺជាក្រុមហ៊ុនខុសច្បាប់ហើយការហ៊ានអះអាងថាខុសច្បាប់នេះមិនមែនខ្ញុំតែឯងទេសូម្បីតែអគ្គលេខាធិការគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាក៏គេចាត់ទុកថាជាក្រុមហ៊ុនខុសច្បាប់ក្រសួងការបរទេសក៏ថាជាក្រុមហ៊ុនខុសច្បាប់ក្រសួងពាណិជ្ជកម្មក៏បានចេញលិខិតបញ្ជាក់ថាជាក្រុមហ៊ុនអត់មានចុះបញ្ជីហើយខុសច្បាប់ហើយស្នើឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវដើម្បីបង្ក្រាបករណីហ្នឹងដូច្នេះបងអ្នកឯងចង់មករកស៊ីនៅប្រទេសកម្ពុជាអ្នកឯងត្រូវគោរពច្បាប់កម្ពុជាយើងក្រុមហ៊ុនមាននយោបាយវិនិយោគទៅចំណេញអីចំណេញទៅណាក៏ប៉ុន្តែអ្នកឯងត្រូវបំពេញលក្ខខណ្ឌច្បាប់នៅកម្ពុជាឧទាហរណ៍ណាអ្នកឯងជាក្រុមហ៊ុនវិនិយោគបើក្រុមហ៊ុនវិនិយោគត្រូវសុំច្បាប់ទៅ CDC ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាត្រូវសុំទៅចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មត្រូវដាក់លុយតម្កល់នៅធនាគារដើម្បីធានាហានិភ័យណាគឺយើងឲ្យយើងមិនប្រឆាំងក្រុមហ៊ុនហ្នឹងទេរកស៊ីមកតែត្រូវសុំច្បាប់យល់ថាពាក្យសុំច្បាប់ទេហើយខ្ញុំមើលអ្នកខមមិនចូលមកជេរខ្ញុំចូលមកថាខ្ញុំសិតតែជន់អវិជ្ជារបស់មនុស្សល្ងងខ្លៅអាគេឲ្យ4 10រៀល5រៀល20រៀលហ្នឹងហើយមើលសាច់ឈាមហ្នឹងខ្ញុំចូលទៅមើលតាម profile Telegram ទាំងអីលហេងលហាមសិតតែពួកអារិញល្ងងដែលគេអស់ទាញមកហ្នឹងខ្ញុំនិយាយអាក្រក់ស្ដាប់ទៅបើមិនពួកបញ្ញវន្តមិនពួកអ្នកចេះដឹងទេលំបីតែចាប់សរុបនឹងចេះស្អីមនុស្ស10គត់នឹងធ្វើទាហានមកយករស់សាក់ពាក់គ្មានផងហ្នឹងដោយសារអត់ចេះអីហ្នឹងដល់ចឹងគេអស់ទាញទៅចាប់សរុបហ្នឹងហើយក្អេងក្អាងចាប់សរុបប្រហើនណាអត់ស្គាល់ផែងយន្តជាតិណាទេផែងម្នាក់អត់មានញើតចាប់សរុបនេះណាចាប់សរុបឯងជាកងទ័ពចាប់សរុបឯងអត់មានភារកិច្ចអីមករស់ស៊ីការងារបើក្រុមហ៊ុនខុសច្បាប់នៅក្នុងស្រុកចឹងទេច្បាប់កងទ័ពគឺអត់ឲ្យមានមកអញ្ញាញ៉ៃរឿងក្រុមហ៊ុនទេលោកឯងធ្វើរឿងខុសច្បាប់ខ្លួនឯងលោកឯងអត់ដឹងផងហ្នឹងហើយលោកឯងអះអាងថាខ្លួនឯងជាអ្នកចេះហើយតាំងខ្លួនសត្វចិត្តជាតិជានិស្សិតនិស្សិតស្អីកងទ័ពមានវិន័យរបស់កងទ័ពគេមានច្បាប់កងយុទ្ធពលកែមរៈពលមិនអត់មានឲ្យពាក់ព័ន្ធមករស់ស៊ីក្រុមហ៊ុនអីមកញ៉ៃញ៉ៃចឹងទេណាចាប់ស្រុនឯងកែខ្លួនបើចេះច្បាប់ស្ទើរធ្វើភ្លឺទៅណាលោកឯធានពាក្យសាក់រដ្ឋាភិបាលហើយឃើញជេររដ្ឋាភិបាលកប់កប់មាត់ខ្ញុំអត់តន់មាត់ទេផុសតាំងនៅលើដៃខ្ញុំឯណាលោកឯជេរងន់ធ្ងន់ណាលោកឯស្អប់ខ្ញុំជេរខ្ញុំទៅផែងម្នាក់បានហើយលោកឯកុំជេរប៉ះពាល់រដ្ឋាភិបាលអ្នកឯងចំណេញអីចំណេញទៅអ្នកឯងថាអីថាទៅអ្វីដែលខ្ញុំនិយាយគឺគ្រាន់តែប្រាប់ថាក្រុមហ៊ុន OL Group ខុសច្បាប់ចង់រកស៊ីសុំច្បាប់ហេតុអីបើថាសុំច្បាប់ព្រោះច្បាប់គេតម្រូវឲ្យក្រុមហ៊ុន game online អីចឹងចឹងតម្កល់លុយតម្កល់អីដើម្បីធានានៅហានិភ័យឧទាហរណ៍ថាបើយើងយកទៅលេងដាក់ទុនដាក់អីជាមួយទៅក្រុមហ៊ុននឹងវាបោកក្រុមហ៊ុននឹងអីទៅវាមានលុយតម្កល់នេះដើម្បីសងមកប្រជាជនវិញហើយចាំរកស៊ីខុសច្បាប់រាល់ថ្ងៃអាខ្លះលងើ10គត់ឲ្យសួរថាប្រធានក្រុមហ៊ុននឹងនៅណាអត់មានផងហ្នឹងអាឡារីហ្នឹងសិតតែរុកខ្លាញ់ខ្លាយហ្នឹងមានមនុស្សប៉ិតមកពីណាវាហើយចេះតែជឿទៅហាឥឡូវសួរមើលសមាជិក OL ស្គាល់មេខ្លួនឯងអត់អូហ្វីសនៅណាស្លាកការនៅណាហើយចាប់សរុនហ្នឹងជាអ្នកដែលចាយចាយលិខិតដែលក្រសួងការបរទេសបដិសេធហ្នឹងខ្ញុំថត screen មកណាចាប់សរុនយកទៅប្រហោះនៅក្នុង Facebook នេះខ្ញុំមានតាអាលិខិត
กระทรวงการบอตเต้นนั่งอันระเจียดเองนั่งไงดับผมเปิลใครผมบ่นเนี่ยจับสลดเนี่ยพอขนมเฟซบุ๊กบอสยำทอดตกงอครับเฮ้ยจับสลดชลอยท่านน่ะน่าเนี่ยย่อหนังเมาตั้งก็ปัดยำทอดตกงอนะเนี่ยข่าวเฟซบุ๊กจับสลดเนี่ยกอดย่อเลยกระทรวงการบอตเต้นนั่งแบบพอโวยท้ายย่อสกรรมเพียบได้ใช้กับน้อยย่อมาปะห่างท่านเอ๊ะกรมพลต้องช่วยประชาชนไกลกรอเชิญนะยำส้มเปียบลูกไอ้เนี่ยตำกรมพลลูกไอ้นั่งช่วยประชาชนบนชาวจีนขยมเต้ขยมช่วยประชาชนเสือแต่เพียกระดาชีวิตได้ลูกไอ้บักมือโปรไฟล์ขยมภัยอยู่นะขยมช่วยก่อสร้างพลอยสลาเรียนวัดอารามนะขยมช่วยชาวนะประชาชนไกลกรอแต่งกลางเงี้ยมือโทแต่งกลางเงี้ยสังคมขยมเธอชาวนะแต่ขยมอดเมียนเตรียมตีคุณสมบัติขยมอดเมียนเฟือดาวใบประธานไอเต้กรอนดัดฟื้นดาวจัดสถิติจักรลาบอกขยมมันเมนประกาศกรมพลข้อฉบับดาวแต่เธอสกามเพียบนุสท้ออวยหายแต่ทอดอุกยอมมาพ่อไทยโอเอลช่วยเนี่ยขอเชิญนะไพ่มาหนักช่วยเนี่ยกรอเชิญจริงหาโอเอลนังเตี้ยหรอช่วยเชิญจริงนังเตี้ยมาเกี่ยช่วยจานที่นี้นะเกี่ยมันยอมปนสมบัติยอมมาปนปัวบาปคือบาปบอนคือบอนเกียรติอายโยอำเภอกระโยอำเภอโอมาบดบังอำเภอกระได้ขยมเถื่อขยมได้ปัตนาท่าเนี่ยขยมใจก็เอาไปเชื่อจนได้มาเพย์ขู่ซาเนี่ยส่งเอาฉบับเลือกเลยยมห้องว่าไงกระยมเถื่อเขาเอาได้ลูกไอ้ได้ใจยมน้อยหรือบ่ลูกไอ้แต่บ่ลูกไอ้แบบประคอฉบับตัวคอสร้อยเฉพาะมกฉบับอ่านนั่งไปเข้าขี้นี่เนี่ยจับสุรนัยโยลอยฉบับเอาเลยจับสรนไอ้จังรอซีอย่างนั่งท่าไปเชื่อจนจะนั่งจังเอาไปเชื่อจนรีจำรานจับสรนไอ้เตะตรงกรมหงส์ซีดีซีเออแต่กรมประสาอภิวัตกรรมไปเชื่อซีดีซีแต่โจบัญชีในกระทรวงในจักรแกมนะเตอร์สมฉบับเกตเตอร์แม่นักกีฬาไอ้ให้ยื่นรอซีข้อฉบับให้เจตเสกให้หัวใช้อังไอ้หมอไอ้หมอนอมเนื้อรีพอร์ตเพกแพงอยู่นะนะไอ้บ่ามวยนู่นี่อ่ามวยนี่ใส่กี้มาสลมันยังขยอมาไอ้มาถือปฏิกรรมแต่ไพ่เหมือนน่ะเนี่ยมวยนี่อันนี้ชูสัยเนี่ยบุญย่องเนี่ยนี่บุญย่องประธานสกอร์แต่ไอ้วิ่งตัวไอ้มุนเนาะมาให้อันเนี่ยตามมาจำนวนนึงมาหลังงงอดดังชอลไอ้เต้ยังใบมือไอ้ยังมือตามาแต่คอมเมนต์ในจังหวัดยังมาได้ชลไอ้เต้มาร้อยเนี่ยยังมาชลไอ้ชมวยมาเต้ได้สักไอ้ได้สักคนนี้อัดเจ้ไอ้ให้อัดเจ้ไอ้ให้มันยิ่งตินนักตินในยูยูเกินยิ่งกรมพลอัดฉบับยูไปตัวจีหอยโยใจก่อใจสร้องใจจะดังมีใจไอ้นายยมดัชก้อยท่าไอ้มันจะเทือกช่องแต่กรมพลนั่งตำใจมุกดอลมาชนะพอนั่งอภัยมันนะบางยิ่งมีสกามเพียบใจน้อยเว้นเชียงดอกชนะไหมนั่งไรน่าก็เทือกนะให้เฟื่ออัดเบียนจังอะไรหมดไปไงหายก็เหมือนแมนเฟื่องอ่ะไม่บัดบังบ่อนละเมอครูนายเนี่ยบ่ครูนายเธอข้อตัวข้อใจอยู่พวกมุกจับตัวอ่านน้องเพื่อนๆอ่ะปนังยื่นตัวตัวตัวใส่นะจังเพียร์เนี่ยใกล้ขย่มสายปอร์เมียนเปะปอนโอเอลฟุตบอลกรุ๊ปคือจอบหายดังท้าปรับประชาชนท้ากรมโฮนี่ข้อฉบับดาวยุ่งตั้งการประเจาะบรรทายบอสสถาบันรอดมีกระทรวงการบอเต้ก็ไปเชื่อส่วนปฏิกรรมก็ไปเชื่อคณะกรรมการครบครองระบายปฏิกรรมการไปเชื่อก็เคยไปเชื่อถ้าข้อฉบับจังไงกร้อยบ่สั้นเชี่ยบองโอนเตร์บานเก็บเอาส้มกลมโยเลือกประดามาส้มหายแล้วถ้าดักนัวเมื่อช่วยพองยมใจเบาเกย์อ่อนลิงอ้อยนะกลมไหมกลมเลือกประดาหายกลมกันเปียกดังดาวอันนั้นก่อนอ่ะประดามปนังไงพี่บัวจูบเฉินให้จูบเฉินให้นังไงเอากระเลงสันเตอร์พวกเรื่องบับจับรือมันจับเหม็นขยมดีพวกอาเพลดับตุ๊ดคลาวิลงงคลายวัดดังตัวหนึ่งตีปุจิจนเธอไอเนี่ยกระสายเธอไอสมัติกระไก่เธอไอเนี่ยวิลงงดับกดอัดดังไอจังอ่ะบานไปโจมันเยอะดังไอเท่เวียนเยอะล้างไปทั้งภัยมันไอดังได้ฐานนั่งคอยจับไม่ก็มันจับไอ้ขยมทางขยมเนี่ยกระแซดยังเป็นสุดนะแต่จับเก้ดอกเปรี้ยวเย้สมได้พลีเพลย์จังขยมดังกระชลอยมวยปุ๋ยเอาไหมป้า
វាដប់គាត់វាអត់ដឹងអីផងហ្នឹងព្រោះយើងអ្នកកសាយមានសិទ្ធិធំកសាយព័ត៌មានតាមានសិទ្ធិណាទៅចាប់គេហើយវាចូលមកខមមិនវាអត់ដឹងអីចឹងណាវាដប់គាត់ចឹងអាហ្នឹងឯងដែលខ្ញុំប្រាប់ថាចុងក្រោយទឹកភ្នែកខ្វះអីនេះឆាតមកខ្ញុំនេះដូចក្រុមហ៊ុននេះចឹងក្រុមហ៊ុននេះក្រុមហ៊ុនស្អី W Hbet នេះនេះអនឡាញដែរគេចាក់ត្រូវជាង2000ដុល្លារដល់លុយគេទេអត់ឲ្យដកបានទេណាអាក្រុមហ៊ុនស្អីនេះW 8Bet នេះបាទបងប្អូនប្រដឹងមកខ្ញុំដែរណាខ្ញុំចប់រឿងហ្នឹងខ្ញុំស្រាវរឿងនេះមួយទៀតស្រាវអាក្រុមហ៊ុនហ្នឹងណា website ហ្នឹងគឺ game online ណាគេចាក់ត្រូវអត់ឲ្យលុយគេទេគេចាក់ត្រូវ2000បាទ website ហ្នឹងអត់ឲ្យលុយគេទេយើងមានពេលណាទៅធ្វើអីដែរយើងមានពេលណាទៅធ្វើរឿង10ក្នុងពេលតែមួយយើងធ្វើម្ដងមួយម្ដងមួយម្ដងមួយបាទថាឯដកចាយរាល់ថ្ងៃឯចំណេញរាល់ថ្ងៃតែជីវភាពឯលហាមចង្អប់ហ្នឹងឯមិនមានអីជាងអញបើតាមទិសដីដែរពួកឯអួតជោគជ័យហ្នឹងឯសំតែធ្វើអ្នកមានឯមានមិនលហាមជាងអញទេណែសុំទោសនិយាយពាក្យឌៀលអាក្រក់ស្ដាប់តិចចុះពួកអាសមាជិកអូអល់ហ្នឹងស្អាពួកលហាមលហាមហ្នឹងវាមានស្អីហើយមកនិយាយពីលើកឡើងអួតអូចំណេញរាល់ថ្ងៃចំណេញស្អីពួកអាហ្នឹងរឡាន10000 20000ជីមិនបានផងហ្នឹងហេបើឲ្យលឺតែជោគជ័យមួយឆ្នាំទៅឲ្យធ្វើសេដ្ឋីទៅឲ្យនៅតែលហេងលហាមចឹងនៅដើរតង្វអស់ទាញគេតាមតុកាហ្វេឲ្យគេចូលរួមមើលពួកសមាជិក OL ហ្នឹងសិតតែលហេងលហាមអាលហេងលហាមក្រល្ងងអត់ដឹងខ្យល់អីហ្នឹងបានគេបោកហ្នឹងយើងឲ្យយើងប្រយ័ត្នម៉ាយើងឲ្យយើងប្រយ័ត្នពួកក្រុមហ៊ុនខ្លះមានច្បាប់មិនទេគេបោកបានបាទអញ្ចឹងខ្ញុំនិយាយតែប៉ុណ្្នឹងនេះចប់ហើយហើយក៏ផ្ដាំទៅពួក OL ទាំងអស់ថាថ្ងៃក្រោយពេលគេបោកនឹកឃើញសម្ដីផែងវណ្ណៈផងថាអូអាមួយនឹងនិយាយវាត្រូវណាអាលេងអូអលនឹងអួតស្អីរហូតដល់លុយស៊ីបាយចង់បានផងហ្នឹងខ្ញុំមិនមែនឌៀលទេនេះចាប់សរុនមេខ្លោងគេហ្នឹងហោតាឡាន1 20000ជីបានផងហ្នឹងលេងលហាមចុយតម្លៃមានស្អីហេមានស្អីនិយាយវាអួតនៅក្នុងក្រុមបុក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 មានកំហុសស្រែងស្អីខ្ញុំមិនដៀលខ្ញុំមិនមើងងាយទេតែដោយសារអំនួតដែលគេអួតអំពី OL ហ្នឹងខ្ញុំត្រូវខោកមកកញ្ញោទៅវិញទៅបើវាជោគជ័យគ្រប់យ៉ាងវាមានលហេងលហាមដើរអង្វរគេតាមផ្ទះកាហ្វេតាមភ្លឺស្រែតាមជនបទឲ្យគេចូល10 20រៀលហ៎និយាយពីយកឈ្មោះអ្នកនេះអ្នកនោះមកប្រើយកឈ្មោះថ្នាក់ដឹកនាំផងតិចយកឈ្មោះក្រសួងនេះតិចយកឈ្មោះរាជវង្សណាវាហោះហែតទៅមកហើយឥឡូវស្ថាប័នជាតិ3 4ណាគេចោតថាខុសច្បាប់ប៉ុណ្ណឹងហើយនៅប្រហើនទៀតចាំបានប្រឹកមិញនឹងខ្ញុំបានផ្ដល់ព័ត៌មាននិងផ្ដល់ផុសតាងមួយចំនួនឲ្យទៅសមត្ថកិច្ចដើម្បីឲ្យគេចាត់ការហើយខ្ញុំបានកំណត់មុខសញ្ញាគឺចាប់សរុននឹងមកគឺដឹងរឿងទាំងអស់ព្រោះចាប់សរុននឹងគឺជាមេខ្លងធំជាងគេបាទជាមេខ្លងធំជាងគេចាប់សរុនមកដឹងរឿងទាំងអស់បាទដឹងរឿងទាំងអស់ឥឡូវទុកឲ្យទៅតាមនឹងទៅនិយាយពីលឺសូតាជោគជ័យមានស្អីនោះហ៎បងនិយាយមកមានស្អីជោគជ័យនោះឮតែឈ្នះត្រូវអូចំណេញណាបាទតែនៅតែមើលជីវភាពនៅតែលហេងលហាមនោះបាទអញ្ចឹងឲ្យទៅទៀតទៅទៅតាមទៀតទៅអស់ចាខ្លាំងណាស់ទៅដើរតាមទុកកាហ្វេទៅត្រុកទៅត្រុកដូចឆ្កែដូចឆ្មាអញ្ចឹងតើតាមសុំឲ្យគេដាក់ទៅ5រៀលក៏បាន10រៀលក៏បានពួកបានក៏មិនចង់ហ៎លួងទៅទៅណាតែខ្ញុំបានបំពេញភារកិច្ចខ្ញុំអស់ហើយគឺផ្សាយព័ត៌មាននឹងឲ្យដឹងអំពីក្រុមហ៊ុន OL Football Group នឹងខុសច្បាប់និយាយតែប៉ុណ្្នឹងណាឯងខំមកស៊ីចង់ងប់ហើយធំមបានលុយមកកាន់បាទអានេះអត់អីទៅ
đó chân anh đặt chân anh ơi chân anh tao ai tao tao xin gì môi khi mà tao gì môi thế chẳng giúp đi xong bật chọc bật nắng khi mà chạy làng vĩnh trong hôn OL football group này cứ admin ở nhà bán admin cho một chi nữa dùng lên chỉ cam admin ca tu score bị dùng ca bảo tế admin ấy đừng lo mà cứ khó cho bạn khi mà prao biết là khó cho bạn và xong giấy đập bật nắng hai bậc kỳ chăng tha là ô kỳ châu xong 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 bắp tôi nhầm giấy bánh chăng nâng này chăng giúp đi xong bật chọc ca lại sâu bật nắng xong ở côn xong chỉ liên bằng bốn bọc này đời xa tại miền vòng bóng chỉ chán mình bàn khơi video thay máy về được trong post cho được trong YouTube để chia sẻ xong vòng bóng cho trong Chrome Telegram và bao nhiêu đồng bay khơi năng tự bàn video thay máy vì thi cho luôn Chrome cứ xong cho link căn cầu video này Thank you.